ជយោបងប្អូនថ្ងៃនេះមានដំណឹងដ៏រីករាយបំផុតនៅថ្ងៃទី18ធ្នូនេះនៅម៉ោង8យប់នេះដ្រូនស៊ើបការខ្នាតយក្សរបស់ពួកឈ្លានពានដែលលួចហោះចូលមកទាំងយប់ទាំងថ្ងៃត្រូវបានឆេះខ្ទេចដោយកង្កែបអាំងនៅកណ្ដាលក្រុងប៉ោយប៉ែតយើងតែម្ដងនេះគឺជាកាដូដ៏ពិសេសជូនជំរុំជាតិអ្នកប៉ោយប៉ែតនិងប្រជាជនខ្មែរទាំងមូលមុនចូលគេងយប់នេះហេតុការណ៍នេះបានកើតឡើងនៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតប៉ុន្តែចំណុចដែលសំខាន់ដែលខ្ញុំចង់ប្រាប់បងប្អូនឲ្យសប្បាយចិត្តនោះគឺថាដ្រូននេះមិនមែនជាដ្រូនដោយសារខូចម៉ាស៊ីនឬក៏អស់សាំងដោយសារចៃដន្យនោះទេហេតុការណ៍នេះបានកើតឡើងនៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតប៉ុន្តែចំណុចសំខាន់ដែលខ្ញុំចង់ប្រាប់បងប្អូនឲ្យសប្បាយចិត្តនោះគឺថាដ្រូននេះមិនមែនធ្លាក់ដោយសារតែការខូចម៉ាស៊ីនឬក៏អស់សាំងឬក៏អស់ថ្មដោយចៃដន្យនោះទេប្រភពច្បាស់ការបានខ្សឹបប្រាប់ថាវាបានធ្លាក់ដោយស្នាដោយសារស្នាដៃវរៈកងទ័ពរបស់យើងដ៏អស្ចារ្យហើយបានបាញ់ទម្លាក់ដោយគ្របកំភ្លើងធំ វាបានធ្លាក់ដោយសារតែស្នាដៃដ៏ពូកែរបស់កងទ័ពការពារអាកាសរបស់យើងយើងមិនចាំបាច់ប្រើគ្រាប់កំភ្លើងធំគ្រាន់តែប្រើបច្ចេកវិទ្យាកាត់បំបាក់ស្លាបរបស់វាធ្វើឲ្យដ្រូនតម្លៃរាប់លានដុល្លាររបស់គេវង្វេងទៅរួចដាំក្បាលចុះមកដីតែម្ដងគេថាចង់មកស៊ើបការរបស់យើងឥឡូវបានត្រឹមតែមកជូនអេតចាយដល់ដីខ្មែរតែប៉ុណ្ណោះ ការយប់នេះបានបញ្ជាក់ច្បាស់ថាដែនអាកាសរបស់កម្ពុជាមិនមែនជាកន្លែងចេញចូលតាមចិត្តដូចពេលមុនទេទោះបីជាគេមានបច្ចេកវិទ្យា F16 ឬក៏ដ្រូនទំនើបយ៉ាងណាក៏ដោយកងទ័ពយើងមានវិធីស្វាគមន៍យ៉ាងកក់ក្ដៅបំផុតគឺស្វាគមន៍ដោយសាបភ្លើងឃើញទេបងប្អូនកងទ័ពយើងមិននិយាយច្រើនទេតែធ្វើឲ្យមើលជាក់ស្ដែងយប់នេះអ្នកប៉ោយប៉ែតអាចគេងលក់ស្រួលហើយព្រោះថាភ្នែកទឹករបស់កងទ័ពយើងកំពុងតែយាមល្បាត លើមេឃមកពេញ24ម៉ោងជូនបងប្អូនវានេះហើយតែងតែហោះរំលងក្បាលយើងហើយតែងតែហៅ F16 មកតែម្ដងបងប្អូនខមមិនពាក្យថាជ័យយោកម្ពុជាទាំងអស់គ្នាអរគុណអ្នកការពារនៅខាងក្រោមវីដេអូនេះម្នាក់មួយមកដើម្បីកម្លាំងចិត្តដល់បងបងទាហានយើងកំពុងតែឈរជើងការពារព្រំដែននេះផងដែរការធ្លាក់ដ្រូនយប់នេះគឺជាសញ្ញានៃជ័យជំនះមួយសូមបងប្អូនជួយ share វីដេអូនេះឲ្យបានគ្រប់គ្នា កុំឲ្យដើម្បីឲ្យខាងនោះបានឃើញថាខ្មែរសប្បាយចិត្តប៉ុណ្ណាពេលដែលឃើញរបស់គេខ្លាចជាភេទផងបែបនេះសម្រាប់ព័ត៌មានលម្អិតខ្ញុំនឹង update ជូននៅពេលក្រោយរាត្រីសួស្តីនិងអបអរសាទរកម្ពុជា ធំរងនេះនៅនៅនេះទៀតនេះធំហ្មង សូមមកចូលគិតទៅបង នៅនៅកាប់វាទៀតនៅកាប់វាទៀតនៅកាប់វាតាមនេះ ចាំលេខនទៅ នេះត្រង់ ឡានទឹកចេញមកបងអូអានេះធំ ត្រង់ហាក់ធំប៉ុនទុំមិនធ្លាក់តនេះប៉ុនយន្តហោះ ចង់ប៉ុន S16 ហ្នឹង ប៉ុនយន្តហោះប្រវែងចិត្ត10ម៉ែត្រ ឡានទឹកឡានទឹក ប្រវែងចិត្ត10ម៉ែត្រ បងមកនៅខ្លាត់លើបាញ់ហាក់យើងនៅឯណាមកតែទុំអីទេ ហើយនឹងក៏ទុយវា តុយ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 ក្បាល ក្បាល ទុយមិនអីទេកណ្ដាលហ្នឹង មិញធ្លាក់ដឹងមិញធ្លាក់ដឹងមិញបែកទៀតទៅដល់ផ្ទះខ្ញុំទៅដល់ផ្ទះខ្ញុំទុយពុកពងក៏ដល់រំធំធំធំនេះទាំងវិញយន្តហោះខ្នាតធំ យើងហ្នឹងកាក់កុំឲ្យ អូអានេះប្រហែលជាយន្តហោះយកការ មកទឹកបងទៅបាត់ក្រៅ ឬក៏តតតហ្នឹង ចុយម៉ែប៉ុនចង់ប៉ុន S16 ហ្នឹងប្រវែងចូល6ម៉ែត្រហ្នឹង ទូហើយទូហើយ ទូហើយ គេការគេធ្វើមិនយើងបាត់ផ្លូវមកគេចូលមកណា នេះធំមែនទេ 6ម៉ែត្រនេះ6 7ម៉ែត្រអូ